4ថ្ងៃមកនេះស្ងាត់បាត់ដំណឹងមិនដឹងចំនួនអ្នកឆ្លងកូវីដនៅភ្នំពេញស្រាប់តែលោកជំទាវអវ៉ាន់ឌិនផ្ញើសារដល់ប្រួយបារម្ភបែបនេះទៅកាន់បងប្អូនជនរួមជាតិបងប្អូនជាទីគោរពរាប់អានរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកជំទាវអវ៉ាន់ឌិនដែលជាប្រធានគណៈកម្មាធិការចាក់វ៉ាក់សាំងគាត់បានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងការប្រួយបារម្ភចំពោះការឆ្លងរីករាលដាលនៅក្នុងពេលបច្ចុប្បន្ននេះហើយគាត់បានបញ្ជាក់ទៀតថាការបិទរីជាទីនេះអាចនឹងកើតមានឡើងបើសិនជាករណីឆ្លងរីករាលដាលនៅតែមានទំហំធំនោះហើយករណីទំហំធំនេះហើយដែលតែងតែបង្កើតនូវការលំបាកដល់បើការទប់ស្កាត់និងបង្កើតនៅក្នុងការលំបាកដល់បងប្អូនប្រជាពលរដ្ឋបើសិនជាបងប្អូនប្រជាពលរដ្ឋមិនចូលរួមសហការឲ្យបានមើងម៉ាត់និងខ្ជាប់ខ្ជួននោះរយៈពេល2ថ្ងៃមកនេះចំនួនអ្នកឆ្លងជំងឺកូវីដនៅកម្ពុជាស្ថិតនៅក្នុងកម្រិតតួលេខមួយដែលខ្ពស់ខ្ពស់ខ្លាំងដោយការពីថ្ងៃទី30ខែឧសភាក្រសួងសុខាភិបាលបានប្រកាសរកឃើញអ្នកឆ្លងសរុបចំនួន579នាក់ហើយនៅក្នុងថ្ងៃទី31ចំនួនអ្នកឆ្លងបានកើនឡើងរហូតដល់690នាក់នៅក្នុងចំណោមលេខនៅក្នុងរយៈពេល2ថ្ងៃនេះគេមិនទាន់ឃើញមានការប្រកាសអំពីចំនួនអ្នកឆ្លងនៅរាជធានីភ្នំពេញនៅឡើយទេគណៈដែលកន្លងមកគឺតែងតែឃើញមានការប្រកាសបាទពីរដ្ឋបាលរាជធានីភ្នំពេញប្រាប់ចំនួនអ្នកឆ្លងពិតប្រកបនិងអត្តសញ្ញាណអ្នកទាំងនោះដែលនៅក្នុងរាជធានីភ្នំពេញហើយជាប្រភពចម្លងដ៏ធំផងដែរនៅក្នុងថ្ងៃទី31ខែឧសភាឆ្នាំ2021ឆ្នាំ2021នេះបើយោងទៅតាមទូរទស្សន៍ជាតិកម្ពុជាលោកជំទាវអវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងថាយើងបានព្រួយបារម្ភចំពោះការរាតត្បាតនៃជំងឺកូវីដដល់សហគមន៍ធំធេងហើយការគ្រប់គ្រងនៅក្នុងព្រឹត្តិការណ៍នេះគឺបានឬមិនបានសំខាន់បំផុតអាស្រ័យទៅលើការចូលរួមអំពីសំណាក់បងប្អូនប្រជាពលរដ្ឋលោកជំទាវអវ៉ាន់ឌិនលោកបានបញ្ជាក់ថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈគឺមិនទាន់បញ្ចប់នៅឡើយទេពីព្រោះថាយើងនៅតែបន្តរកឃើញទួលរលែកឆ្លងនៃជំងឺកូវីដជារៀងរាល់ថ្ងៃជាច្រើនទៅហើយហើយអ្នកចំនួននៅក្នុងដែលយើងមិនបានដឹងថាប្រជាពលរដ្ឋណាខ្លះដែលបានធ្វើដំណើរចល័តទៅតំបន់ណាខ្លះទៀតលោកជំទាវអវ៉ាន់ឌិនក៏បានបញ្ជាក់ថានៅពេលបច្ចុប្បន្នមានការឆ្លងរីករាលដាលនៃជំងឺកូវីដដល់បណ្ដាខេត្តរួចទៅហើយចំពោះទួលរលែកវាលឿនមួយចំសំខាន់បងប្អូនប្រជាពលរដ្ឋគឺត្រូវតែអនុវត្តនៅវិធានការសុខាភិបាលឲ្យបានត្រឹមត្រូវជាទីបំផុតលោកជំទាវអវ៉ាន់ឌិនលោកបានថ្លែងទៀតថាយើងមានការព្រួយបារម្ភចំពោះការរាតត្បាតនៃជំងឺកូវីដដល់ព្រឹត្តិការណ៍សហគមន៍ធំធេងហើយការគ្រប់គ្រងនៅក្នុងព្រឹត្តិការណ៍សហគមន៍មួយនេះគឺបានឬមិនបានសំខាន់វាអាស្រ័យទៅលើមានការចូលរួមអំពីសំណាក់បងប្អូនប្រជាពលរដ្ឋព្រោះប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានកិត្តគូណាស់ចំពោះរឿងនេះដោយបានដាក់បទបញ្ជាឲ្យក្រសួងស្ថាប័នពាក់ព័ន្ធដែលប្រតិបត្តិការចុះអនុវត្តទាំងយប់ទាំងថ្ងៃនៅក្នុងការបង្ការទប់ស្កាត់នៃជំងឺកូវីដកុំឲ្យមានការរាតត្បាតដល់សហគមន៍ធំធេងលោកជំទាវអវ៉ាន់ឌិនលោកបានដាស់តឿននិងប្រមានជាថ្មីម្ដងទៀតបើសិនជាបុគ្គលគ្រប់រូបមិនព្រមអនុវត្តនៅវិធានការសុខាភិបាលបើឲ្យពេញលេញទេនោះការចម្លងជំងឺកូវីដពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតគឺនៅតែបន្តមានការកើតឡើង។
ួររំលឹកផងដែរថាតួលេខអ្នកឆ្លងរយៈពេល3ថ្ងៃចុងក្រោយនេះនៅភ្នំពេញគឺនៅក្នុងថ្ងៃទី25ខែឧសភាឆ្នាំ2021គឺមាន260នាក់នៅក្នុងថ្ងៃទី26ខែឧសភាមានចំនួន310នាក់នៅថ្ងៃទី27ខែឧសភាមាន299នាក់ហើយសូមជម្រាបផងដែរថាគិតមកដល់ថ្ងៃទី31ខែឧសភាបើឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដសរុបចំនួន30,094ករណីនៅក្នុងនោះអ្នកជាសះស្បើយមានចំនួន22,636ករណីនិងអ្នកបាត់បង់ជីវិតសរុបចំនួន214ករណីដូច្នេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមសហការឲ្យបានមឹងម៉ាត់ពាក់ម៉ាស់រក្សាគម្លាតកុំចូលរួមជួបជុំដែលបង្កើតឲ្យមានហានិភ័យនៅក្នុងការឆ្លងរីករាលដាលនៃជំងឺកូវីដដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like